ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមើលម៉ាក់អាយដល់ផងឡើងក្មេងស្ងាត់ស្ងាត់កំពូលតារាចម្រៀងប្រៀបសវ័តនិងក្រុមគ្រួសារនាំគ្នាមកដល់វត្តប្រាសាទបាត់ដើម្បី ចាក់គូរំលឹកឡើងវិញបន្តិចផងដែរថាលោកព្រាបសវ័តគឺជាកម្ពូលតារាចម្រៀងដល់ល្បីឈ្មោះម្នាក់ហើយលោកក៏ទៅតែទទួលងារជាឧបញ្ញានាពេលថ្មីៗនេះផងដែរព្រមទាំងទទួលបានការសាទរនិងពេញចិត្តយ៉ាងខ្លាំងបទចម្រៀងមិនតិចទេសុទ្ធតែពីរោះរបស់លោកនៅតែបំពេអារម្មណ៍ អ្នកគ្រប់គ្រងដដែលឲ្យលឹងតាមស្ដាប់មិនចេះធុញមកដល់ពេលនេះពិសេសតេតតងបាត់មនោសញ្ចេតនាតែម្ដងហើយក៏មានអ្នកចម្រៀងក៏ដូចជាពុកម៉ែបងប្អូនភិកច្រើនយកទៅច្រៀងលេងកំសាន្តតាមទីកន្លែងផ្សេងៗមិនដែលដាច់ឡើយចំណែកនៅថ្ងៃទី 23ខែកក្កដាឆ្នាំ2022នេះគេឃើញអុកញ៉ាប្រៀបសវ័តនិងក្រុមគ្រួសារនាំគ្នាយកទៅយទានបច្ច័យនិងទានវស្សាទៅប្រគេនព្រះសង្ឃគង់នៅវត្តប្រាសាទមើលទៅទឹកមុខគ្រប់គ្នាពិតជាស្រស់ស្រាយខ្លាំងណាស់ឆ្លៀតក្នុងឱកាសពិសេសនោះម្ដាយបង្កើតអុកញ៉ាប្រៀបសវ័តបានប្រាប់ថា ថ្ងៃទី 27ខែ7 2022កូនបបួលយកទៅយទានបច្ច័យនិងទានវស្សាទៅប្រគេននៅវត្តសូមជូនពរជ័យសុខចម្រើនក្នុងក្រុមគ្រួសារសាច់ញាតិចិត្តឆ្ងាយទាំងអស់គ្នាកម្ពុលតារាចម្រៀងរូបនេះក៏បន្ថែមផងដែរថា ខ្ញុំបាទនឹងក្រុមគ្រួសារបានយកទៅយទានទៀនព្រះវស្សាទៅប្រគេនព្រះសង្ឃនៅវត្តប្រាសាទខ្ញុំបាទនឹងក្រុមគ្រួសារជូនបុណ្យកុសលដល់បងប្អូនពូមីងអ៊ំប្រុសអ៊ំស្រីតាយាយស្មើស្មើគ្នាឃើញបែបនេះហ្វេនៗបាននាំគ្នានិយាយថាសាធុកសាធុកសាធុក គ្រួសារកក់ក្ដៅឲ្យដល់ខ្ញុំបងប្រុសព្រាបសវ័តគួរឲ្យស្រឡាញ់ណាស់ចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់សូមអរគុណសូមជម្រាបលា